នេះជាផលិតផលខ្មែរកើតចេញពីកូនខ្មែរខំខំឆាយរក្សាឲ្យបានគង់វង្សហើយយើងរៀបចំមហូបអាហារជូនដល់កូនខ្មែរបានហូបហូបហើយបានជោគជ័យសេរីសុខស្អីសុភមង្គលដោយបំណងអមោទនីសាធុ